សម្រាប់ពុកម៉ែបងប្អូនដែលចိုးចិតហូបត្រៅមើលវីដេអូនេះឲ្យខ្ញុំគណនីតែចိုးចិតហូបត្រៅបន្ថែមទៀតដោយសារតើគ្នីខ្ញុំមកបង្ហាញអំពីរបៀបធ្វើខ្ទិះត្រៅឲ្យពុកម៉ែបងប្អូនបានទស្សនាទាំងអស់គ្នាហើយការធ្វើខ្ទិះត្រៅនេះគឺឆ្ងាញ់មែនតើពុកម៉ែបងប្អូនអើយធូបម្ដងហើយគឺចង់ហូបម្ដងទៀតដោយសារតើយើងធ្វើទៅស่อมគ្រឿងឲ្យត្រូវមែនទេហើយគ្រឿងសមមួយយើងគឺមិនសូវជាច្រើនណាស់ទេហើយធ្វើលឿនហើយឆ្ងាញ់ទៀតមែនបងប្អូនយើងមានដូចជាត្រៅមានដូចជាអំបលស្លឹកត hay nung score gahom hay pa them nung sach dong mae bong bon ke dak teut chet kop kop hay chet da bong ke yeung mo chet trau mo tha puk mai bong bon chet sob ok hay ke ban dae tae samrap nyom ot te nyom thveu ay phiek chran ke nyom chue chet kat via chi pi san yeung me apadap kat via ruk rieng ay ke ban tha puk mai bong bon ot me apadap kat ke yo ka bat kat ay thom da ke ban dae yeung kat via chi pi chi pi svan mo tae ay na nyom bachek mdang ay mdang teu san na cheu puk mai bong bon chet sob ok hay ke ban dae tae samrap nyom nyom ngo via ay ch'an ay ban nyom mo chet sob kroy le sa te yeung ngo ay ch'an nang bochet sob ke yeu a sou le mueh dai បាទថាយើងថាចាត់មុនគឺថាយើងល្មឿហ្នឹងដូចពួកម៉ែបងប្អូនមិនដឹងត្រូវគឺជាប្រភេទមួយដែលល្មឿហ្នឹងហើយពុកម៉ែបងប្អូនទៅយើងចាត់ឲ្យក្បាលកទួយឲ្យយើងរុយអំបិលតិចមកដើម្បីយើងដាក់ស្ងោវាហើយយើងដាក់ទឹកមកល្មមមកយើងដាក់ស្ងោវាទឹកមកស្ទុះមើលទៅមកតំណងថាយើងមើលទៅត្រាវរបស់យើងផុយល្អដល់ម៉ែបងប្អូនយើងថា យើងតំតើយើងភ្លក់មើមើតើមកភ័យល្អចាំយើងលើកវិញហ្នឹងហើយយើងដាក់ស្ងោវាអញ្ចេះមកគឺថាយើងដុតអស់ដុតអីគឺថាវេទនីក្រិនបើដូចយ៉ាងនេះមេឃរៀងតិចអ្ហមបងប្អូនតិចអី អីវាខ ջ ោលផងអីផងដុតភ្លើងត្រឹមមិនឆេះវេទនីស្នប់បើទៅពីមើលទៅត្រៅយើងរៀបពុះហើយគឺយើងយកមកចិតទឹកវាចាញ់មកដើម្បីយើងយកទៅដាក់វាស្ងោមកសម្ទុះតិចដើម្បីឲ្យខាស់ទឹកអ ó ម៉ែបងប្អូនយើងដាក់ស្ងោទាំងទឹកចេះគឺវាពុលទឹកបើថាយើងចិតហើយវាពុះមួយសារយើងចិតទឹកវាចាញ់ហើយយើងយកទៅដាក់ស្ងោម្ដងទៀតអានោះគឺថាដឹងតែឆ្ងាញ់ដឹងតែត្រៅរបស់យើងគឺថាស្អិតល្អហើយល្មួតហើយអត់មានបេមទឹកបេមអីទេណហើយបើទៅពីត្រៅរបស់យើងដាក់ស្ងោរៀង មកទៅមកសន្ទុះទៅទៅយើងជិតទឹកចាញ់ម៉ែបងហើយយើងយកមកដាក់ត្រាំទឹកមកត្រាំទឹកទេចក៏បានត្រាំទឹកកក់ក៏បានអីក៏បានដើម្បីយើងជិតសបកវារិសសាត្រសបកយើងដើមអានចិតទេ ហើយចិត្តវាយើងបកសបកកបានយើងមានកបិតចិត្តឯកបានតាមដែលថាយើងធ្វើទៅបានម៉ែបងប្អូនតែខ្ញុំមិនបានបកទេគឺខ្ញុំយកកបិតចិត្តដោយសារតែបកវារៀងយ៉ាកដែលបកវាដូចមើលទៅវាដូចអសងដយមកទេម៉ែបងប្អូននេះនេះហើយយើងយកកបិតចិត្តវាធុំស្អាតមកហើយត្រាវនេះជាប្រភេទត្រាវសាច់ល្មៀតម៉ែបងប្អូនគឺដាក់ទៅឆ្ងាញ់មែនទែនត្រាវប្រភេទនេះគឺដាក់ទៅស្អិតល្មួតហើយវាត្រូវជាមួយនឹង យើងដាក់ខ្ទិះដូងខ្ទិះអីគឺឆ្ង ুই ហើយសាច់ដូងសាច់អីនេះត្រាវរបស់យើងគឺយើងចាប់សបកចាត់អីហើយអស់ហើយយើងបានមកចានតែអញមិនជិះច្រើនឯងប៉ុន្មានទេដូចតែធ្វើមកល្មមតែបានធ្វើច្រើននេះបន្ទាប់មកគឺយើងដាក់ឆ្នាំងយើងដាក់ទឹកតិចមកហើយទឹកដាក់តាមអាល្មមមកហើយម៉ែបងប្អូនតែយើងដាក់ច្រើនរាវគឺអត់ឆ្ងាញ់ទេយើងធ្វើមកខាប់តិចតិចអូដាក់ទៅឆ្ងាញ់មែនទេម៉ែបងប្អូនហើយបន្ទាប់មកយើងថែមអំបិលបន្តិចហើយនឹងថែមស្លឹកតែយមកថាពុកម៉ែបងប្អូនអត់មាន ថែមមកមែនបងប្អូននឹងហើយបន្តមកទឹករបស់យើងពុះហើយហើយថាយើងដាក់អំបិលបន្តិចដាក់ស្លឹកតែអីបន្តិចហើយយើងគោគោវាមកបងថ្ងៃបងប្អូនហើយយើងកលែងថាយើងប្រើស្ករភកជនពុកមែបងប្អូនធ្វើធ្វើអីភកជនគេប្រើស្ករក្ហមតែពុកមែបងប្អូនមិនមានស្ករក្ហមទេយើងដាក់ស្ករធ្នោតក៏បានដាក់សកអសសមកបងប្អូននឹងហើយបន្តមកទីយើងចាក់ខ្ទិះដូងបញ្ចូលមកហើយយើងគោគោវាចុះឡើងចុះឡើងខ្ទិះដូងនេះយើងយកអាខ្ទិះដើមមែនបងប្អូនដើម្បីវាឈ្ងុយហើយឆ្ងាញ់នឹង បិទក្រូបទុកមួយសន្ទុដើម្បីឲ្យវាពុះមើលទៅវារៀងតែទីដងមកយើងទៅរៀងពុះគ្រូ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 តិចតិចឲ្យមើលទៅអារៀងពុះស្គលឯងយើងដងអាយើងឌុះអានេះហ្នឹងមែនបងប្អូនអាកំតិកថាលើលើលើនេះចាញ់មកដើម្បីយើងយកទៅទុកដាក់ពីលើក៏បានដែរបើថាពុកមែបងប្អូនមានខ្ទីថ្មីអីយើងអាចឌុះ មិនបាច់ដុះទៅបានដែរតែ phic ច្រើនតែយើងដុះចេះហើយកុំអោយវាមើលទៅក៏វាអត់ស្អាតហើយមើលទៅវាអត់ល្អមែនបងប្អូនចេះហើយយើងដុះចាញ់មកថាខ្ទិះដងនេះបើថាយើងដុះចាញ់គឺចំណេញមែនទែននឹកថាយើងពេលយើងហូបយើងស្រូបអាទឹកខ្ទិះនេះទៅវិញក៏បានដែរយើងមិនបាច់ទៅទិញខ្ទិះយកមកថែមទៀតនឹកថាខ្ទិះខ្ញុំដាក់អស់ហើយឲ្យបានទុកគេមែនបងប្អូនឆ្នាំហើយគឺយើងរៀបស្ទើខ្ទិះណ៎បងប្អូនបន្តពីយើងដាក់គោវាមើលទៅក៏ដកអា ពពុះថាពពុះខ្ទិះនោះហើយអស់ហើយយើងដាក់ស្ករកាហមបន្តិចមកយើងគោវាចុះឡើងចុះឡើងដើម្បីឲ្យស្ករកាហមមកយើងវារលាយចូលជាមួយទឹកខ្ទិះជាមួយនឹងទឹកថាមបិលយើងដាក់ស្លឹកតើយស្លឹកអីនេះចាំបដើមឆ្ង ুই បដើរបដើរអានេះយើងមិនតិនបានសមគ្រឿងអស់ទេមិនតិនបានដាក់ត្រាវដាក់អីទេបតែឆ្ង ুই មែនតើបងប្អូនហើយយើងគោចុះគោឡើងមកទឹករបស់យើងក៏មើលតទៅក៏ la a ដែលហើយបន្ទាប់មកយើងក្រោបវាហ្នឹងមកបន្ទាប់មកទៀតក៏បន្ទាប់មកលោហិតពុកឯងបងប្អូនស្ដាប់ហើយជារៀងវិលមុខវិលអိုင်းទីអីស្គាល់សំខាន់តៃអផៃទៅហងបងប្អូននឹងហើយបន្ទាប់មកយើងដាក់សាច់ដូងតែយើងកោះសាច់ដូងទីគឺយើងយកប្រភេទសាច់ដូងខ្ចីហ្មងបងប្អូនយកអត់យកអាចាស់ទេតែចាស់ហូបរឹងអត់ជាងាញ់ទេហូបអាកាតបដោយនេះឆ្លៃពុកឯងបងប្អូនធ្វើអីគឺតែយកអាដូងណាដែលខ្ចីខ្ចីហូបទៅផុយល្ឧសឈ្ងុយចឹងណាបងប្អូនហើយបន្ទាប់ គឺថាតឹងលងមែនទេមែនបងប្អូនមែនថាពុកមែបងប្អូនធ្វើអី គួរណាចង់ហូបត្រៅហូបអីគួរណាទៅធ្វើអាខ្ទិះត្រៅមួយមុខនេះទៅនេះសាទៅវាឆ្ងាញ់មែនទែនហើយអស់ធ្វើលឿនហើយអស់លុយតិចមិនសូវជាអស់ច្រើនអីប្រហែលទេហើយឆ្ងាញ់ហ្នឹងហើយពុកម៉ែបងប្អូនវីដេអូយើងថ្ងៃនេះក៏មានតែប៉ុនេះទេម៉ែបងប្អូនបានបរាជ័យថាពុកម៉ែបងប្អូនបានញ៉ាំហូបឲ្យពុកម៉ែបងប្អូនទស្សនាទេសាតែញ៉ាំផងហ្នឹងហើយអរគុណពុកម៉ែបងប្អូនដែលទស្សនាតាមដានតាំងពីដកមរហូតដល់ចប់ពុកម៉ែបងប្អូនជូនពរ សុភមង្គលពុកមែបងប្អូនទាំងអស់គ្នានឹងអានេះយើងស្រូបទៅខ្ទិះបន្តិចតោមែបងប្អូននេះស្អតែរាយរ៉ាប់ជម្រាបលាមួយថ្ងៃទៅបានស្រូប